ចាសម្រាប់ថ្ងៃនេះដែរគឺបងស្រីគឺជាអតិថិជនចាស់នៅហាង Olive Beauty Salon តែម្ដងចាគឺមកអ៊ុតលើកនេះគឺជាលើកទី3ចាគឺការអ៊ុតប៉ោងគល់ផងនិងបដូរពណ៌សក់ផងចាគឺដោយសារតែសក់បងស្រីគឺដោះផុតហើយសក់ខ្មៅអញ្ចឹងគឺមកទទួលសេវាកម្មបន្ថែមពណ៌ហើយជាមួយនឹងបន្ថែមកន្លែងកប់បន្ថែមទៀតឲ្យឃើញតែសក់ដែលប៉ោងក្រាស់ស្អាតហើយពណ៌សក់ស្អាតថែមទៀតចាពិតជាអរគុណខ្លាំងណាស់បងស្រីដែលគាត់គាំទ្រជាមួយនឹងហាង Olive Beauty Salon ចាដោយសារតែបងស្រីគឺគាត់ជឿជាក់នៅហាង Olive Beauty Salon តែម្ដងដោយសារតែគាត់បដូរពណ៌ឬក៏អ៊ុតកប់ជាច្រើនកន្លែងហើយដែលមិនត្រូវចិត្តអញ្ចឹងគឺមកជាប់ចិត្តនៅហាង Olive Beauty Salon តែម្ដងបដូរពណ៌ឬក៏កប់ម៉ានដងម៉ានលើកម៉ានសាក៏មិនខូចសរសៃសក់ក៏មិនដាច់សក់ចាអញ្ចឹងគឺពេញចិត្តខ្លាំងខ្លាំងតែម្ដងជាពិសេសជាមួយនឹងហាង Olive Beauty Salon គ្រប់សេវាកម្មធំធំគឺតម្លៃធូរថ្លៃចាហើយផ្ដោតលើជំនាញច្បាស់លាស់ថែមទៀតចាសម្រាប់បងបងដែលគាត់ចង់អញ្ជើញមកទទួលសេវាកម្មឬក៏ចង់កក់គៀបធ្វើសរសៃចាគឺមកស្រួលខ្លួនតែម្ដងធ្វើសរសៃដោយទំជុកចិត្តហើយបងបងដែលគាត់ចង់មកអ៊ុតត្រង់ឬក៏អ៊ុតរួញភ្លីធំភ្លីទូចគឺមានគ្រប់ទាំងអស់កក់កក់កាត់សក់អីហ្នឹងគឺមានទាំងអស់ចាហើយសម្រាប់បងបងដែលគាត់ចង់អញ្ជើញមកឥឡូវនេះគឺមានការ discount ពិសេសជាមួយនឹងការអ៊ុតប៉ោងគោឬក៏អ៊ុតត្រង់អ៊ុតរួញត្រជាក់និងសេវាកម្មសុំធំធំផ្សេងផ្សេងៗទៀតនៅហាង Olive Beauty Salon គឺមានការ discount ជូន30%តែម្ដងចាសម្រាប់បងបងដែលចង់ដឹងព័ត៌មានលម្អិតបងបងជួយមកដល់ហាងក៏បានដែរគឺនៅផ្សារដឺម៉ាច់ផ្លូវ134ផ្ទះ74អឺ0ចាអរគុណច្រើន។